បាទប្រិមត្តទស្សនជនជាទីគោរពបាទលីកបាល់ទាត់លំដាប់កំពូលរបស់មីយ៉ាន់ម៉ាបាទឈ្មោះថាមីយ៉ាន់ម៉ា National League បានប្រកាសជាផ្លូវការហើយអំពីការបរិឆេទនៃការចាប់ផ្ដើមយុទ្ធនាការថ្មីរដូវកាលថ្មីនៅឆ្នាំ2021ខាងមុខបាទគឺនៅក្នុងខែមេសាបាទមីយ៉ាន់ម៉ាគឺជាប្រទេសមួយដែលមានបាទវប្បធម៌មួយចំនួនស្រដៀងទៅនឹងប្រទេសកម្ពុជាដែរហើយមានថ្ងៃចូលឆ្នាំអីហ្នឹងគឺដំណាលទៅនឹងប្រទេសកម្ពុជាយើងដែរហើយសម្រាប់ខែមេសាហ្នឹងគឺជាខែសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងបាទកន្លងមកគឺជាវេលានៃពិធីចូលឆ្នាំថ្មីហើយបាទការប្រកួតបាល់ទាត់លីកកំពូលមីយ៉ាន់ម៉ារដូវកាល2021ហ្នឹងនឹងចាប់ផ្ដើមនៅខែមេសាឆ្នាំ2021ហ្នឹងតែម្ដងសេចក្តីសម្រេចនេះត្រូវបានធ្វើឡើងបាទរវាងសហព័ន្ធកីឡាបាល់ទាត់មីយ៉ាន់ម៉ាបាទ MFF បាទ Myanmar National Myanmar Football Federation បាទភាគីក្លឹបបាល់ទាត់មីយ៉ាន់ម៉ាក៏ដូចជាសមាជិកគណៈកម្មាធិការជាតិបាទនៃលីករបស់មីយ៉ាន់ម៉ាហើយនៅក្នុងនោះបាទប្រធានសហព័ន្ធកីឡាបាល់ទាត់មីយ៉ាន់ម៉ាបាទលោកសូសូបានមានប្រសាសន៍ថាទោះបីជាការរីករាលដាលនៃជំងឺ COVID-19 នៅតែបន្តក៏ដោយយើងត្រូវតែមានការបញ្ឆេះសម្រាប់ចាប់ដើមរដូវកាលថ្មីរបស់ MML ព្រោះថាវានឹងអនុញ្ញាតឲ្យយើងរៀបចំការប្រកួតសម្រាប់ការប្រកួតអន្តរជាតិនិងការប្រកួតផ្សេងៗប្រសិនបើស្ថានភាពមេរោគ COVID-19 នឹងថមថយទៅវិញយើងនឹងរៀបចំការប្រកួតតាមទ្រង់ទ្រាយក្នុងទឹកដីនិងក្រៅទឹកដីទោះយ៉ាងណាប្រសិនបើស្ថានភាពមិនមានភាពប្រសើរទេនោះយើងនៅតែត្រូវផ្ដោតជាសំខាន់លើការប្រកួតទាំងអស់នៅយ៉ាងហ្គូនបាទសម្រាប់ការប្រកួតលីកទី2វិញបាទគឺMNL2 បាទ Myanmar National League 2ធ្វើពីខែឧសភាដល់ខែសីហាឆ្នាំ2021ហើយពានរង្វាន់បាទឧត្តមសេនីយ៍អ៊ុនសានបាទក៏នឹងធ្វើពីខែមិថុនាដល់បាទខែកញ្ញាឆ្នាំ2021បាទលីកនារីវិញនឹងចាប់ផ្ដើមពីខែមេសាដល់ខែឧសភាបាទហើយនឹងកក្កដាបាទនៅក្នុងវគ្គប្រតិបត្តិឆ្នាំ2021ជាមួយគ្នានោះដែរបាទក៏មានគម្រោងរៀបចំការប្រកួតយុវជនអាយុក្រោម21ឆ្នាំនៅក្នុងឆ្នាំ2021ដែរដែលជាពានយុវជនតែមួយបាទជំនួសឲ្យការប្រកួតពានយុវជនផ្សេងៗបាទពានរង្វាន់សម្ព័ន្ធជាតិមីយ៉ាន់ម៉ា2021ក៏នឹងចាប់ផ្ដើមនៅខែមេសាឆ្នាំក្រោយដែរបាទពានរង្វាន់ច្រើនដែលសហព័ន្ធកីឡាបាល់ទាត់មីយ៉ាន់ម៉ានឹងរៀបចំនៅឆ្នាំក្រោយនោះបាទអ្វីៗទាំងនេះត្រូវបានសម្រេចនៅក្នុងការប្រជុំនិមិត្តមួយដែលធ្វើឡើងបាទរវាងសហព័ន្ធកីឡាបាល់ទាត់មីយ៉ាន់ម៉ាបាទជាមួយនឹងភីគីក្លឹបបាល់ទាត់ក៏ដូចជាសមាជិកគណៈកម្មការជាតិបាទលោកសូសូមានប្រសាសន៍ថាទោះបីជាការរីករាលដាលបាទជំងឺផ្ដាសាយបាក់សីមួយទៀតដែលកំពុងតែគ្របដប់ដែរហ្នឹងបាទនៅតែត្រូវមានការរៀបចំការបរិឆេទសម្រាប់រៀបចំរដូវកាលថ្មីឆ្នាំក្រោយបាទព្រោះត្រូវធ្វើឲ្យបាទរួចរាល់ត្រៀមលក្ខណៈសម្រាប់ឆ្នាំក្រោយព្រោះថាការប្រកួតនៅក្នុងស្រុកក៏ដូចជាការរៀបចំការប្រកួតផ្សេងៗហ្នឹងបាទមិនមែននៅដាច់ដライពីគេពីឯងទេបាទត្រូវរៀបចំព្រោះថាមានម៉ាបាទក៏ដូចជាបណ្ដាប្រទេសផ្សេងៗហ្នឹងត្រូវចូលរួមការប្រកួតអន្តរជាតិដែរបាទដូចជាពានរង្វាន់របស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីបាទពានក្លឹបហើយនិងការប្រកួតជម្រើសជាតិអីជាដើមដូច្នេះការវិភាគគឺត្រូវតែរៀបចំទុកឲ្យច្បាស់លាស់តែម្ដងបាទ